បាទសួស្តីអ្នកនរគ្នាបាទតោះនាំគ្នាមកផ្សាំប៊ឺអ្នកនរគ្នាបាទយើងដាំកូនវាចំណាយពេលយូរឥឡូវយើងផ្សាំវាវិញបាទនេះគឺជាវិធីងាយងាយអញ្ចឹងបងប្អូនទាំងអស់គ្នាតាមដានទាំងអស់គ្នា Let's goបាទនេះធៀបផ្សំងាយងាយបងប្អូនខ្ទឹមក្រហមយើងនឹងចិតវាណានេះហើយយើងយកអាស្លឹកដែលយើងនេះវាហើយនឹងចិតវាហើយនឹងអាចចិតបដូលវាឡើងទៅឡើងកោស្លឹកវាហ្នឹងនេះមួយទៀតអញ្ចឹងបាទអញ្ចឹងយើងធ្វើអញ្ចឹងទាំងអស់ទៅហើយយើងដាក់ដាំទៅជាការស្រេចហើយ